អីទៀតហើយម៉ែម៉ែអ្នកខ្ញុំចាប់បានអាកបមកក្រោយនឹងត្រីធំមកក្បាលយប់នេះពួកយើងមានរបស់ឆ្ងាញ់ហូបហើយអានារីទេពជួយពួកខ្ញុំផងជួយពួកខ្ញុំផង លៀនឈៀងឈៀងអញគឺជាកូននារីទេពជាកុមារទេពនៅឋានលើទាំងមូលមួយថ្ងៃម៉ែឯងមានរៀនល្អក៏ហេតុតែចោះបែរជាធ្វើឲ្យមន់មាសមន់ប្រាក់ហងទេពយើងជ្រុះរំចិត្តអស់ម៉ែមួយថ្ងៃតាំងសិលមិនកំដៅខ្ញុំអត់សុខណាស់មិនសប្បាយអីសោះបន្តិចក៏អត់សប្បាយវាបោះហើយមិនកាត់ទេត្រូវលួងស្ដេចបិសាចតុកនេះឲ្យបានជាឯងអត់សុខម្លឹងអញ្ចឹងទៅរកពុកឯងស្បែកទៅម៉ែតែបំផាត់ម៉ែព្រមប្រាប់ពុកខ្ញុំជាអ្នកណាហើយនឹងហើយនោះវ៉ាការប៉ັດគាត់ជាពុកខ្ញុំមិនខុសទេ8ឆ្នាំមុនម៉ែចូលនៅឋានកដាលទៅរំនៅក្នុងក្លឹបរួចហើយក៏បានប្រទះជាមួយនឹងឪពុកឯងបន្ទាប់មកពួកយើងក៏ឯណាមនុស្សលៀនឈៀងឈៀងប្រយ័ត្នអូយកព្រួយសមងបោនេះទម្ងន់ជាង40គីឡូបាយជាក្មេងម្នាក់នេះទុកជាប់ទៅវិញអីខ្ញុំមិនមែនព្រើភ្នែកទេដឹងលោកប៉ាតែបំផុតខ្ញុំរកប៉ាឃើញហើយណាអញហើយណាថាជាលោកប៉ាប៉ាអញនឹងហើយគឺមកខ្ញុំឲ្យមករកប៉ាឥឡូវកុំហាប់ប្រេះផ្ដាស់ណាបើសិនជាសង្សារយើងគេស្ដាប់លឺយើងពិបាកបោះស្រាយប្រាប់គេហើយឯងចូលមកបានយ៉ាងម៉េចហ៎ណាឯងមកទីនេះណែកុំរំខានយើងលើអត់ឯងឆាប់ទៅវិញទៅលោកប៉ាពេលនេះឯងកំដៅខ្ញុំលេងបានហើយមែនទេរវើរវាយយើងច្បាស់ជារវើរវាយហើយអើយលៀនធានសៀវតានេះមកធ្វើអីក្មេងម្នាក់នេះជាអ្នកណាខ្ញុំជាកូនគឺក្មេងសុំtiềnមកពីខាងក្រៅឲ្យលុយមកខ្ញុំត្រូវតែមន្ទីរពេទ្យពិនិត្យផ្ទៃពោះក្រែងកាលពីថ្ងៃមុនខ្ញុំទេបទៅឲ្យនាង2000តែលុយប៉ុណ្ណឹងយកទៅធ្វើអីកើតលៀនធានក្នុងពោះខ្ញុំជាកូនរបស់លោកណាបើលុយប៉ុណ្ណឹងលោកមិនបាច់ចិត្តឲ្យខ្ញុំអញ្ចឹងខ្ញុំទៅយកចាញ់ហើយណាកុំអីខ្ញុំឲ្យមើលចុះធ្វើអញ្ចឹងទៅត្រូវខ្នែងតាអ្នកមិនអក្រក់ឯងនេះការប៉ັດក្នុងពោះគ្មានកូនស្អីទេមិនកុហកឯងក្មេងចង្រៃឯងនេះឯងនិយាយផ្ដាស់ស្អីខ្ញុំអត់និយាយផ្ដាស់ទេលោកប៉ាគេកំពុងកុហកឯងលោកប៉ាលីធានមិនក៏អញ្ចឹងខ្ញុំខំទ្រាំពោះឲ្យលោកនៅខាងក្រៅកូនធំប៉ុណ្ណឹងហើយមែនទេអត់ទេសៀវនេះជាការយកច្រឡំទេខ្ញុំមិនដែលស្គាល់គេសោះឡើយមិនក៏ឯងមិនឆាប់ទៅវិញទៀតសៀវនាងកុំខឹងអីខ្ញុំមិនខ្វល់ទេគេធ្វើឲ្យកូនក្នុងពោះខ្ញុំភ័យហើយលោកត្រូវឲ្យលើខ្ញុំ2000ទៀតទុកថាថ្លៃអាហារូបត្ថម្ភឲ្យកូនទៅចុះណាបានខ្ញុំឲ្យអ្នកមីងអាក្រក់ចាំមកខ្ញុំបដៅមីងយ៉ាងម៉េចមិនចឹងសៀវតើនេះយ៉ាងម៉េចទៅវិញកាប់ពិតនឹងអត់មានផ្ទៃពោះទេខ្ញុំមានផ្ទៃពោះឬអត់សំខាន់ទេអ្នកដែលស្រឡាញ់លោកក្រែងជាខ្ញុំម៉េខ្ញុំប្រកាសជាស្រឡាញ់នាងហើយតែនាងក៏មិនអាចកុហកខ្ញុំបានដែរលើកមុននាងសុំលុយខ្ញុំថាត្រូវយកទៅពិនិត្យផ្ទៃពោះសុំមកដល់2000លុយច្រើនដល់ម្លឹងតើនាងយកទៅធ្វើអីទៅយកទៅទិញរបស់ឆ្ងាញ់កាថ្មីហ្នឹងណាតែខ្ញុំមិនញ៉ាំឆ្ងាញ់បន្តិចស្លៀកពាក់ស្អាតបន្តិចបើសុខភាពបន្តិចខ្ញុំធ្វើមិនមានកូនឲ្យលោកទៅមែនទេលៀនធានចាប់ខ្ញុំចំពោះលោកមិនដេញអាចធ្វើសាក់សីបើលោកមិនជឿទេខ្ញុំស្បត់ក៏បានដែរស្រស់សំអុយចាំយើងរៀបការចូលគ្រួសារចៅរួចធ្វើជាលោកស្រីតូចនឹងទាត់ឯងចោលហើយស្បត់ទេយើងស្បត់រួចហើយខ្ញុំមិនជឿថារន្ទះបាញ់ខ្ញុំមែនទេលៀនធានខ្ញុំហ្វាងសៀអ៊ីសុំស្បត់ចំពោះមេដីថាបើខ្ញុំមិនស្បត់ត្រង់ចំពោះលៀនធានសុំអររន្ទះបាញ់ខ្ញុំស្លាប់យ៉ាងវិធានីអ្នកមានអាក្រក់ហ៊ានខកបាខ្ញុំផងហ៎យន់ពាក្យប៉ិតស័ក្តិសិទ្ធិតែតាមមានហេតុភេទអីមិនក៏មេឃប្រែទៅជាយ៉ាងចឹងអត់មានគេកំពុងស្បត់ផ្ដេសផ្ដាស់ទេដឹងណោះអុយមានប្រការនិយាយកុហកត្រូវរន្ទះបាញ់ហើយយេក្មេងចង្រៃអញនេះនិយាយផ្ដេសផ្ដាស់ស្អីហ្នឹងលៀនធានខ្ញុំនិយាយមែនណាខ្ញុំមានចិត្តស្មោះចំពោះលោកមួយជីវិតនេះខ្ញុំមានតែលោកម្នាក់ប៉ុណ្ណោះបាននិយាយមិនពិតទៀតរន្ទះបច្ចុប្បន្នត្រូវខ្លួនមីងមែនហើយខ្ញុំនិយាយលៀនធានលោកតាមតែជាកងសង្គ្រោះខ្ញុំតែខ្ញុំមានប្រុសជា10នាក់ខ្ញុំធ្វើឲ្យលោកខ្លាចតែជាអ្វីច្រើនដងហើយ
សិវអើមិននាងនិយាយថាម៉េច លីធានខ្ញុំដឹងខុសហើយលោកច្បាស់ជាអធិស្ឋានឲ្យខ្ញុំពិតមែនទេ អធិស្ឋានហ៎អធិស្ឋានក្បាលនាងអី លីធានលោកហ៊ានបាយខ្ញុំផងហ៎លោកចាំមើលណាហើយលោកប៉ាសង្ហាន់ណា យើងប្រាប់ឲ្យថាយើងមិនជាប៉ាអញទេឆាប់ទៅភ្លាមទៅកុំរំខានយើង ប៉ាកំសត់ពេកហើយអស់លុយហើយត្រូវតែបោកទៀតបើប៉ាមានលុយមានពេលកំដប់ខ្ញុំលេងហើយមែនទេលោកប៉ាមើលណា เฮ้ยជាការពិតមែនពេលដែលខ្ញុំខ្លាចទៅជាអ្វីហើយពេលនេះខ្ញុំចាប់ដើមរវើរវាយហើយ លៀនឈៀងយើងប្រាប់ឯងប្រមាណដងហើយនៅខាងកណ្ដាលត្រូវពឹងលើកម្លាំងខ្លួនឯងកុំប្រើចិត្តសិលព្រេះផ្ដាស់យើងបានបិទចិត្តសិលឯងជប់ថ្មខ្លាចជាមីហើយអ្នកម៉ាក់ចិត្តចង្អៀតមែនជានារីទេពថាលើទាំងមូលប្រាក់ទៀនធំមួយថ្ងៃរាប់សិបលានតម្លឹងបាយជាលុយចាយចាយតែងទួញក៏មិនឲ្យលោកប៉ាមើលទៅមានតែរកពិធីផ្សេងហើយជួយរកលុយឲ្យលោកប៉ាខ្ញុំ ត្រូវហេលោកប៉ាតែញ៉ាំមួយនេះហ៎អាណាឆ្នោតលៀនឈៀងមិនបានទេ ហើយយ៉ាម្ចាស់ថ្លៃឲ្យជប់លេងទៅបានទេតែលេងម្នាក់ឯងទៅណាហើយពិតជាសយមែនចាក់ខុសទៀតហើយហើយវិញតែភ្លេចខែបើកប្រាក់ខែទៅហើយអើយមិនដឹងថាខែនេះខ្ញុំបើកបានប្រហែលទេ នៅថ្មនេះគាត់តែជាពេលដែលម៉ែតាំងសិលលើកនេះម៉ែត្រួតខ្ញុំលេងបានហើយខ្ញុំអាចជួយឲ្យប៉ាមានលុយបានហើយខ្ញុំនឹងជួយប៉ាឲ្យមានបានថែមសំពី3ទៀតក្នុងទឹកប្រាក់ការធនាគារប៉ាសិន រាយ10 100 ពាន់ម៉ឺនសែនលានកោត50លានអើយខ្ញុំក្រោតរហូតថ្នាក់ឈួតហើយតើពិតមែនទេតែ 5000 សោះខ្ញុំបាយជាមើលឃើញថា50លានហើយ លៀនឈៀងឯងឈប់ប្រើវិធីមិនត្រឹមត្រូវរកលុយទៀតទៅយើងមិនឲ្យឯងបានសម្រេចទេម៉ាក់ច្រត់ពេកហើយខ្ញុំត្រូវរកវិធីធ្វើឲ្យប៉ារកលុយបានច្រើន ដែលមានដឹងហើយនៅការលក់ដេញថ្លៃលើកនេះណាធូបផ្ការីជបងឈិញមួយសោះលក់បានតម្លៃដល់ទៅ50លានដែរណោះ ការលក់ដេញថ្លៃជាអ្វីទៅគឺអាចលក់របស់រកលុយបានមែនទេ ដឹងហើយការលក់ដេញថ្លៃគឺជាកន្លែងមួយឲ្យតែមានរបស់ល្អអាចកាត់ថ្លៃរាប់10លានសឹងតែរាប់100លាននឹងអាចលក់បានហើយណាក្មេងសំទៀនថ្ងៃនេះយើងបើកប្រាក់ខែយកដល់អាចដើរតាមយើងយូរណាស់មកហើយយើងសប្បាយអាចចូលហាងចេះ លោកប៉ាខ្ញុំស្គាល់កន្លែងមួយ ណែតែយើងនិយាយមុនណាថ្លៃពេកយើងគ្មានលុយប៉ា សម្រាប់ហើយចិញ្ចៀនពេជ្រអាហ្វ្រិកខាងត្បូងលក់ក្នុងតម្លៃ5លានត្រូវអ្នកប្រុសចៅដេញថ្លៃបាន សើអើខ្ញុំជូននាង អ្នកប្រុសចៅអ្នកប្រុសល្អចំពោះខ្ញុំពេកហើយគ្រាន់បើជាងកសិករដូចជាលៀនធាននោះឆ្ងាញ់ ចោលមកសៀតយ៉ាងនេះមិនអាចប្រេកជាមួយខ្ញុំបានណែឈប់ណែឈប់សិនឈប់ឯងនាំយើងមកកន្លែងបែបនេះនាំមកញ៉ាំអីមែនទេ លៀនធានអ្នកក្រៅដល់លោកបាត់ធ្វើអី របស់ល្អដាក់ឯងថានោះមិនមែនជាទឹកនោមនៅក្នុងដៃឯងទេតាពិតមែនទេបើអញ្ចឹងឯងឆាប់ថាទៅមើលទឹកនោមឯងមួយកែនឹងលក់ថ្លៃប្រហែលទៅ ឥឡូវប៉ាខ្ញុំខ្វះលុយលក់ថោកបន្តិចចុះ បានទុកថាឲ្យរបស់ពួកឯងតិចចុះ លុយ100មិនគ្រាន់ទេ បើអញ្ចឹង1000យ៉ាងម៉េចដែរ នៅតែមិនគ្រាន់ 1000ហើយមិនគ្រាន់ទៀតហ៎បានអារម្មណ៍យើងល្អណាស់អញ្ចឹងយើងឲ្យឯង10000តិចចុះយ៉ាងម៉េចដែរ 10000ណាលោកកំណាញ់ពេកហើយលុយប៉ុណ្ណឹងគឺមិនគ្រាន់នោះទេមិនគ្រាន់ 10000ហើយគ្រាន់ទៀតហ៎អញ្ចឹងឯងនិយាយទៅមើលតើឯងចង់លក់ថ្លៃប្រហែលទៅ ខ្ញុំលក់100លាន ហ្វាំងស៊ីវពួកខ្ញុំមករកញ៉ាំអីមិនបានទេកន្លែងកំងមហូបណែណាទៅ មើលជក់ ញ៉ាំអីហ៎លោកដឹងថាកន្លែងនេះជាកន្លែងអីទេទីនេះជាពិធីលក់ដេញថ្លៃគិតរកតម្លៃនៃរបស់នៅទីនេះលោករាប់8ជាក៏គ្មានលុយទិញដែរយល់ទេ នៅមួយឆ្នាំពួកខ្ញុំបង់ថ្លៃសមាជិក5លានយ៉នខាងលក់ដេញថ្លៃដូចជាពួកនាងនេះគ្រប់គ្រងកន្លែងលក់របៀបហ្នឹងមែនទេហេតុអីក៏មិនឆាប់ដេញមនុស្សលំដាប់ទៀបនេះចេញភ្លាមទៅ ពួកឯងដេញពីអ្នកនេះចេញទៅឆាប់សិនខ្ញុំនឹងប៉ាខ្ញុំបានលក់របស់ហ៎
បានលៀនធានលោកចង់លុយរបស់អីគឺឯសន្តានការងាររបស់លោកដល់ក៏ក្រិចលើខ្លួនលោកឬក៏ស្បែកជើងកញ្ចាស់ឲ្យអ្នកសុំទានក៏គេមិនយកដែរស្បែកជើងមិនមែនហើយពួកខ្ញុំចង់លក់របស់ល្អលេខ1អូ របស់ល្អហ៎មនុស្សលំដាប់ទៀតដូចពួកឯងនេះមានរបស់ល្អស្អីទៅកុំមកធ្វើឲ្យខូចពិធីការលក់ដីថ្លៃរបស់ពួកយើងឲ្យសោះមិនកុំឆាប់ចេញពីទីនេះភ្លាមទៅឆាប់ទៅជប់សិនខ្ញុំចង់ដឹងថាតើពួកគេមានរបស់ល្អអ្វីចង់លក់ទៅមានហើយវត្ថុបុរាណទាំងនេះខ្ញុំមើលឡើងធន់យូរហើយចាំពេលល្មមខ្ញុំចង់ឃើញរបស់មានថ្មីឬអត់អញ្ចឹងយករបស់ដែលពួកឯងចង់លក់យកឡើងមកឆាប់ឡើងតើឯងមានរបស់ល្អអីចង់លក់ទៅសោះប៉ាកំព្រួយបើពួកយើងលក់របស់ល្អនេះបានពួកយើងនឹងមានលុយច្រើនហើយបងស្រីស្អាតឲ្យខ្ញុំសុំកែមួយបានទេបានគេយកកៅធ្វើស្អីនាំគ្នាមករបស់ល្អនេះឲ្យច្បាស់ទៅអើយគេអើយណាឯងគេធ្វើអីហ្នឹងហាណាឯងអាឡិតរបស់ល្អដែលឯងថានោះមិនមែនជាទឹកនោមឯងទេដឹងយ៉ាមើលគេធ្វើចុះអាឡិតអាចឈ្គត់ហើយឬកន្លប់ហ្នឹងទឹកនោមឯងមួយកែវនេះចង់លក់តម្លៃ1លានមែនទេនេះជាទឹកនោមកម្មាទៀតថាអ្នកដូចខ្ញុំនេះស្រាប់យកធាតុពិសេសនៃមេឃដីមិនត្រឹមតែព្យាបាលជំងឺ100មុខទេថែមទាំងប្រើពីចាស់តែក្មេងអាយុវែងទៀតអ្នកផ្សេងចង់ផាត់ខ្ញុំមិនឲ្យផាត់ផងបើមិនជឿភ្លុកមើលទៅឆាប់ភ្លុកទៅអើយលៀនធានលោកនាំអាឡិតនេះមកជុំនំនៅចំពោះមុខមហាជនចង់ឲ្យខ្ញុំខ្ពើមស្លាប់មែនទេអ្នកប្រាប់ចៅអាឡិតចាំបាយយោហេតុប្រមាថយើងនៅចំពោះមុខមហាជនឯងសមត្ថៈលំបីនៅជាងឆឹងដូចចំពោះយើងឈរនៅទីនេះគឺស៊ីបាយគ្រាមែនទេពួកឯងអូឲ្យកូនចង្រៃនេះចេញទៅក្រៅហើយវាយពួកគេឲ្យបាក់ជើងភ្លាមអាឡិតឆាប់ចុះមកវាយគេភ្លាមទៅអ្នកនាងលក់ហ៊ានស្រែកវាយតបនៅលើទឹកដីគ្រួសារលក់យើងទុកថាគ្មានលក់ស៊ីយ៉ានមែនទេហ៎អ្នកនាងលក់នេះគឺអត់ពាក់ព័ន្ធនឹងពួកខ្ញុំទេគឺជាពួកគេគឺជាពុកកូនពលកម្មមួយនេះបានហើយនៅលើទឹកដីគ្រួសារលក់យើងមិនអនុញ្ញាតឲ្យរឿងអាងអំណាចធ្វើបាបគេកាត់ឡើងទេបាទស៊ីយ៉ានចាំមិនលោកយាយយើងស្រែកទឹកស្ដាប់ឮហើយឬនៅលោកស្រីធំស្រែកទឹកហើយឆាប់ទៅយកទឹកគាត់មិនបាច់ទេនេះមិនជាទឹកទេណែកុំពិសាយ៉ាងម៉េចអ្នកនាងលោកស្រីលោកពិសានោះគឺមិនមែនទឹកទេវាគឺជាទឹកនោមរបស់អាឡិតម្នាក់នោះទេយ៉ាងម៉េចទឹកនោមហ៎លោកយាយឆាប់ចាក់ចេញមកលាបចោលទៅសំណាងមិនខ្ជិះខ្ជាយ100លានស្កែនឲ្យលុយមកលុយសាក់បាត់ទៅធ្វើឲ្យលោកយាយយើងពិសាទឹកនោមចង់បាន100លានពីយើងទៀតមែនទេយើងប្រាប់ឯងបានលោកយាយយើងមិនអីយើងអាចទុកជីវិតឲ្យពួកឯងតែបានលោកយាយយើងចាំមិនយ៉ាងម៉េចយើងត្រូវឲ្យពួកឯងស្លាប់កំដរគាត់លោកយាយវិវោហើយគាត់ស្លាប់ហើយលោកយាយហេល្អណាស់អាឡិតក្រែងឯងនិយាយថាផឹកទឹកនោមឯងរួចអាចប្រែពីចាស់ទៅជាក្មេងព្យាបាលជំងឺ100មុខនោះអីអ្នកនាងមើលច្បាស់ទៅគេគឺជាអ្នកធ្វើឲ្យលោកស្រីលោកប្រែទៅជាអញ្ចឹងនេះមិនអាចពុកកូននេះសងនៅអ្វីដែលបានធ្វើទេតែពិតមែនទេមែនហើយហ៊ានធ្វើឲ្យលោកយាយយើងស្លាប់មើលទៅពួកឯងចង់ស្លាប់ហើយពួកឯងឆាប់ចាប់ខ្លួនគេហើយវាយគេឲ្យបាក់ជើងហើយបោះចូលក្នុងទន្លេបោះចូលទន្លេទៅអ្នកនាងមានរឿងអីសម្ដៅមកលើខ្ញុំមកកុំធ្វើបាបកូនក្មេងតែប៉ាស្រឡាញ់ខ្ញុំណាចាត់ការបាត់ចុះភ្លាមគឺក្មេងល្ងើនិយាយស្អីហ្នឹងយើងប្រកាសជាលោកយាយឯងហើយមិនកំណត់គ្នាមើលយើងដល់ថ្នាក់ហ្នឹងលោកយាយមើលទៅពិតជាយើងមែនទេយើងប្រែពីចាស់ទៅក្មេងហ៎នេះដូចយើងកាលពីនៅពីក្មេងបែកបាត់តែម្ដងហើយលោកយាយបែកជាហើយជើងយើងពិតជាមែនហើយប្រសើរណាស់អញ្ចឹងយើងអាចទៅរំនៅទីលានបានហើយតែប្រចៅតានេះចាំមិនវិញជួបខ្មោចហើយនេះអាចបាំងលុយបានហើយមែនទេបានពួកឯងបាញ់លុយ100លានឲ្យពេទ្យតូចម្នាក់នេះទៅថាម៉េច100លានណាឆ្នាំទឹកពិតជាឆ្នាំទឹកមែនទេវតាទូចឆាប់ឡើងលួចទឹកនំនៅខ្ញុំមកកែមកខ្ញុំយកដែរស្កានបងប្រាក់មកបានគ្រប់គ្នាខ្ញុំដែរខ្ញុំយកមែនខ្ញុំដែរវិវហាយនៃការលក់បាក់ខ្លះ
ខ្មៅចាត់គ្នាមកវាយពួកយើងរបស់ហើយថាឲ្យពួកយើងក្នុងពេល3ថ្ងៃបោះបង់ការអភិវឌ្ឍនៅទីក្រុងយូរ៉ាមិនចាំយកឈាមលាគ្រួសារលោកហើយថាម៉េចបាក់ខ្លាខ្មៅពេលនេះទៅរកនាយកាហើយគេថាចង់ចោលចាស់ទល់មុខគ្នាត្រូវប្រយ័ត្នផង អាយមនុស្សច្រើនខ្លាំងម្ល៉េះអ៊ូអរណាស់ណ៎ វាបោះហើយលើខ្លួនពូនេះសម្បូរចំហាយពីឃាតខ្លាំងណាស់ មនុស្សច្រើនម្ល៉េះអ៊ូអរណាស់ណ៎ ខ្លារន្ទះលោកមកធ្វើអី មកធ្វើស្អី បើនិយាយច្បាស់ទៅនឹងលោកដៃនៅក្រុងមយូរ៉ាននេះបាក់ខ្លាខ្មៅយកទៅហើយមកកងត្រាននេះនាងប្រញាប់ចុះហត្ថលេខាភ្លាមទៅដើម្បីឲ្យដីនោះឆាប់បានមកលើយើងហើយចំណាយថ្លៃសាងនោះយើងចេញថ្លៃ1យន់ ដៃនៅក្រុងមយូរ៉ា3ឆ្នាំមុនខ្ញុំចំណាយលុយ5លានទិញមកពេលនេះត្រូវជាដាក់ក្នុងបញ្ជីសំណងសំខាន់ទាំង10តម្លៃឡើងទ្វេមិនត្រឹមតែ100ដងចង់ឲ្យខ្ញុំសាងឲ្យលោកនេះតម្លៃ1យន់ដេកយល់សក់ទៅ យើងប្រាប់នាងទៅចុះស្រីតកូលលោកយើងនិយាយស្រួលមួយជាមួយនាងយើងទុកមុខឲ្យនាងហើយកុំមិនដឹងអីឲ្យសោះណាតាមអំណាចបាក់ខ្លាខ្មៅរបស់យើងនៅក្រុងជាងឈឹងយើងនិយាយតែមួយម៉ាត់ទេក្រុមហ៊ុនត្រកូលលោករបស់នាងគឺចូលជាងលេងនឹងហើយ ខ្លារន្ទះនេះលោកចង់ដណ្ដើមច្បាស់ណាស់តើនៅមានច្បាប់ឬអត់ហ្នឹង បើចឹងនាងស្ដាប់ឲ្យច្បាស់ទៅនៅក្រុងជាងឈឹងបាក់ខ្លាខ្មៅយើងគឺជាច្បាប់ហើយពីនេះឯងឆាប់ទៅចាប់គេយកមកដាក់ពីមុខយើងភ្លាមឲ្យគេសុំទោសយើងទៅ លេងបាខ្ញុំទៅលេង គ្រាន់តែបើនិយាយទៅឲ្យតែស្រីស្អាតលេខ1នៅក្រុងជាងឈឹងដូចជានាងនេះលុតជាងគង់អង្វរយើងហើយយើងធានាថាចាំដល់ថ្ងៃក្រុមហ៊ុននាងខ្សែធនយើងច្បាស់ជាមានចិត្តមេត្តាយកនាងទៅនៅហើយដល់ពេលនោះយើងច្បាស់ជាឲ្យនាងបម្រើយើងរាល់យប់មិនខានទេណាយ៉ាងម៉េចដែរអាចយល់ព្រមទេ កំប៉ាស់ជាយ៉ាង នេះលោកយើងមិនដែលឮថានាងមានបងស្រីទេគ្រាន់បើនេះជាស្រីស្អាតលេខ1មួយយ៉ាងដែរ អត់ថយចេញទៅតាមអាយុយើងអាចធ្វើជាយាយឯងបាន យាយបានតាតាមនិយាយទៅ លោកយាយ នាងឯងពិតជាឈួតហើយយើងខ្ញុំនិយាយជាមួយនឹងពូនាងឯងណាតោះពួកឯងនាំស្រីពីរនាក់នេះទៅបាក់ខ្លាខ្មៅរបស់យើងជប់ព្រាប អីបាក់ខ្លាខ្មៅនៅក្នុងជាងឆឹងដៃម្ខាងបាំងមេចិត្តបើប៉ះពាល់ពួកគេគឺគ្មានលទ្ធផលទេ ដាប់លឺហើយឬនៅតើមានអ្នកក្លាហានជួយស្រីស្អាតដែរទេបើមានឆាប់ចេញមកពេលនេះភ្លាមមកអីអាឡិតឯងថ្លាប់ធំក្រានបើតោះឆាប់ចិត្តការវាភ្លាមមិនមែនចំទេខ្ញុំគ្មានកំណត់ចឹងទេណាឈៀម ប្រយ័ត្ន តាកម្លាំងរបស់ខ្ញុំប្រាច់តែជាខ្លាំងតាំងពីកាលមកអូឯងអាឡិតឯងខ្លាចធ្វើជាជោគស៊ីខ្លាឯងគ្រាន់បើមិនបើចុះថ្ងៃនេះយើងឲ្យឯងស្លាប់នៅទីនេះហើយពួកឯងចាប់ចូលទៅគ្រាន់បើអាឡិតឯងនេះពិតជាថ្លើមធំពេកហើយហ៊ានប្រឆាំងជាមួយនឹងបាក់ខ្លាខ្មៅរបស់យើងឯងចាំមើលទៅអាឡូចាប់ប្រមូលគ្នាមកអស់មកឲ្យលឺឡើងមកទីនេះមានអាឡិតម្នាក់វាមិនដឹងស្លាប់រស់ហ្នឹងហើយថ្ងៃនេះយើងនឹងត្រូវតែកំទេចវាឲ្យខ្លាចចិត្តផេះឲ្យលឺឡើងឯងចាំតែមើលទៅ មានរឿងអីសម្ដៅមកលើខ្ញុំគេអត់ដឹងអីទេ សម្ដៅលើនាងហ្នឹងនេះអញ្ចឹងនាងជួយវល់គេមែនទេយើងសូមប្រាប់នាងតិចចុះវាហួសពេលហើយ វាបោះហើយចំហាយពីឃាតលើខ្លួនបរិមម្នាក់នេះកាន់តែខ្លាំងហើយការប៉ັດព្រោះតែអានឹងសោះលោកពូឈប់ខឹងទៅបើខឹងទៀតចំហាយពីឃាតលើខ្លួននឹងកាន់ឡើងកាន់តែខ្លាំងចុងក្រោយលិបពូទាំងរស់តែម្ដងហើយណាលោកពូ ឯងជាក្មេងឈួតមកពីណាចំហាយពីឃាតស្អីទៅឯងថយចេញភ្លាមបើឯងមិនថយចេញទេយើងនឹងបាយទាំងឯងហើយឯងចាំតែមើលទៅ វាបោះហើយចំហាយពីឃាតកាន់ឡើងទៀតហើយ ឯងអើយអ្នកខិតស្អីចេះអើយអាបាក់ខ្លាដូចជាក្លិនទឹកនោមទឹកនោមអើយអាឡិតចោលមិនសៀតឯងនេះហ៊ានចេះទឹកនោមលើក្បាលរបស់យើងថ្ងៃនេះយើងច្បាស់ជាឲ្យឯងងាប់មិនខានទេឯងបាក់ខ្លាលើក្បាលរបស់បបដូចចេញពន្លឺក្បាលជឺឈឺណាបាក់ខ្លាមែនបងឈឺអាក្មេងឡាត់តែឯងប្រើវិចិត្រធ្មប់អីទៅលើបបខ្លាទៅ មិនមែនវិជាធ្មប់ទេខ្ញុំជួយគេកម្ចាត់ចំហាយពីឃាតតា ហើយពិតជាល្អណាស់អាក្មេងល្អិតឯងបានចេះទឹកនោមលើក្បាលបបខ្លាថាកម្ចាត់ចំហាយពីឃាតតាមយើងយល់ឯងចង់ងាប់ហើយតែពិតមែនទេវ៉ៃចាប់ឡាត់នេះហើយណាពុកចោមសៀនរបស់វាចាប់ចោលទាំងពីរនាក់អើកូនហើយវាយបំបាក់ជើងរបស់ពួកវាភ្លាមរួចហើយទម្លាក់ចូលទម្លាក់ឲ្យត្រីស៊ីទៅ ចាំមើលអ្នកណាហ៊ានប៉ះគេ នាងគ្រាន់តែជាអ្នកគ្រប់គ្រងក្រុមហ៊ុនតកូលលក់តែប៉ុណ្ណោះទេណាបាននិយាយពីសមត្ថភាពក្រុមហ៊ុនរបស់នាងវាមិនសមជាមួយនឹងបាក់ខ្លាខ្មៅរបស់បងខ្លាខ្ញុំទេចាការគេជិះប្រាប់ខ្ញុំឬតែគេធ្វើខ្ញុំរាប់រងជំនួសកុំធ្វើបាបគេ ប៉ាខ្ញុំសង្ហានណាម៉ាក់ខ្ញុំពិតជាមានភ្នែកមុតមែន ពីនេះឯងឆាប់ទៅចាប់គេយកមកដាក់ពីមុខយើងភ្លាមឲ្យគេសុំទោសយើងទៅ
លេងបាខ្ញុំទៅលេង អើយ អើយថ្មីម្នាក់នេះធ្វើអំពើស្អីគេទៅណោះមើលចុះ ភ័យធ្វើអីពួកយើងមានគ្នាច្រើនវាគ្រាន់តែជាក្មេងឡានម្នាក់តែប៉ុណ្ណោះទេពួកឯងពីរនាក់ឆាប់ទៅចាប់គេចោលភ្លាមទៅឈប់សូនអូ នេះ ឈប់សិន នេះ មកខ្លាក្បាលរបស់យ៉ាងម៉េចទៅហើយយើងចាប់បាត់ក្បាលរបស់យើងមិនគឺខ្លាំងណាស់ឥឡូវនេះបាច់ចលេងអីទៅហើយផ្ទុយទៅវិញដូចជារមាស់ហើយដូចជាមានអីដោះលើក្បាលរបស់យើងមកខ្លាក្បាលរបស់ដោះសក់បាត់ហើយសក់អីយើងមានសក់អីយ៉ាយើងមានសក់ហើយអើយមិនដឹងទេក្បាលយើងទៅពេកអត់សក់កន្លះជីវិតមកហើយរកពេលស្អីជាច្រើននេះក៏ព្យាបាលមិនជាដែរហើយពិតជាស្មារតីដល់មិនឥឡូវដោះសក់បាត់ហើយអើយមានសក់យើងមានសក់ហើយ នៅក្នុងខ្លួនកាន់តែច្រើនឡើងទៅទឹកនោះក៏មកតែខ្ញុំនេះអាចធ្វើឲ្យរបស់ក្រៀមប្រែទៅជាស្រស់ឥឡូវចិត្តចរលូនសក់ដោះចេញពីខៀតក៏រលាយបាត់ដែរ អាយ៉ាពេតតូចអើយតែឯងពិតជាពេតតូចប្រកែពិតមែនអើយតែឥឡូវចេះចោះហើយនិយាយមកឯងមានតម្រូវការអីចាំយើងបំពេញឲ្យឯងទាំងអស់ ខ្ញុំត្រូវការពូសុំតបងស្រីម្នាក់នេះបើពូមិនសុំទោសទេខ្ញុំនឹងធ្វើឲ្យពូបានទំពេកវិញ អើយកុំយើងសុំទោសយ៉ាសុំទោសក៏បានដែរមិនធ្វើទេយ៉ាអ្នកនាងមិញខ្ញុំខុសហើយសុំទោសផងពិតជាសុំទោសពិតមែនណាអើយអ្នកចេះចោះដីដែលនៅក្រុមយោរ៉ានេះខ្ញុំឲ្យតែនាងវិញភ្លាមចាប់ពីថ្ងៃនេះបើក្រុមហ៊ុនតកូលលក់នាងមានឧបសគ្គអ្វីនោះនាងឆាប់មករកប៉ាខ្លាខ្មៅខ្ញុំមកតែសុំជាស្រែខ្ញុំផងទៅណាបានមិនអីទេធ្វើអញ្ចឹងទៅត្រូវអាយ៉ាបើអស់ការអីហើយខ្ញុំសុំលាទៅវិញសិនហើយណាពួកឯងនេះធ្វើស្អីទៀតឲ្យឆាប់ឡើងទៅអ៊ុតសក់ភ្លាមទៅហើយមានសក់វិញហើយអូយទៅអ៊ុតសក់ឲ្យខ្ញុំធ្វើឲ្យគេប្រែពីចាស់ទៅជាក្មេងប្រែពីក្រៀមទៅជាស្រស់ពិតជាថ្នាំទេមែនអត់មុននេះខ្ញុំខុសហើយយល់ដល់ពួកយើងធ្លាប់មានតំណែងតំណងប្រាប់ពីពេទ្យទេឲ្យទឹកនោមពួកខ្ញុំមកបានទេឲ្យខ្ញុំមានសម្រស់ស្អាតជាងមុនទៅទៀតណាបងលីណាមុននេះគឺមានការយកច្រឡំណែឲ្យទឹកនោមខ្ញុំមកកៅដែរមកឲ្យខ្ញុំមានសុខភាពមាំមួនហើយកុំឲ្យក្រកកំភ្លើងបាញ់ភ្លុះអីបានអ្នកតាពីចង់ផាក់ខ្ញុំជូនឲ្យតែចុះអរគុណពេទ្យទេអរគុណពេទ្យទេហើយណែយកទៅហ៊ានធ្វើបាបលោកប៉ាខ្ញុំចាំមើលខ្ញុំបដិពួកឯងយ៉ាងម៉េចលោកប៉ាយើងឆាប់ទៅខ្ញុំឃ្លានហើយលោកប៉ាមិនក៏ឯងប្រញាប់ទៅវិញម្លេះខ្ញុំបានដាក់របស់ចុះក្នុងទឹកនោមដែលពួកគេផាក់ហើយឯងចេះជួយសងសឹកឲ្យប៉ាហើយតោះទៅអេទើបមើលខ្ញុំពេលនេះមើលស្អាតជាងមុនស្រស់ជាងមុនទេមើលទៅស្អាតទេអើយនាងនាងឆ្លប់ចាប់មកខ្លួនឯងទៅណាមិនក៏ទៅជាងចឹងអើយអត់ទេអយអត់ទេអូយទុកអារម្មណ៍ទៅហេយមនុស្សស្រីមិនចេះទុកអារម្មណ៍សោះអើយអូយឯណាបងរបស់ខ្ញុំហើយបានជាបានអាបងទៅរបស់ខ្ញុំហើយអត់ទេអាបងទៅខ្ញុំអត់ទេអាបងទៅរបស់ខ្ញុំល្អណាស់លៀនឈៀងយើងមិនបានមើលឯងតែមួយផ្លែតឯងក៏បង្កបញ្ហាធំយ៉ាងនេះចេញមកពេលនេះយើងនឹងចុះទៅឋានកដាលយកឯងមកវិញអប់រំឲ្យបានល្អណាស់លៀនឈៀងយើងមិនបានមើលឯងមួយផ្លែតឯងក៏បង្កបញ្ហាធំយ៉ាងនេះចេញមកពេលនេះយើងនឹងចុះទៅឋានកដាលយកឯងមកវិញអប់រំឲ្យបានល្អវាមកហើយមកចាប់ខ្ញុំឡើងឋានលើវិញហើយព្រះហើយម្នាក់នេះមិនខ្សត់តលេចចេញមកប៉ុន្តែខ្ញុំដូចជាប្រហែលមុខរបស់គេលៀនឈៀងតោះទៅវិញជាមួយយើងនេះធ្វើអីនេះចាធ្វើអីលោកថយចេញទៅលៀនឈៀងពេលនេះឆាប់ទៅវិញជាមួយយើងភ្លាមឆាប់ណាឆាប់សិនមនុស្សដូចជានាងនេះស្លៀកពាក់បាយចម្លែកក៏ហីទៅចុះមិនក៏កណ្ដាលថ្ងៃបែបនេះដើរចាប់កូនក្មេងតាផ្លូវបែបនេះទៅវិញខ្ញុំចាប់កូនក្មេងហ៎ខ្ញុំខំប្រឹងមើលថែគេយូរមកហើយលោកមើលគេតែពី3ថ្ងៃធ្វើឲ្យគេទៅជាបែបនេះលោកនៅមានមកថាជាប៉ាគេទៀតទេមិនមែនទេតើនេះជាណាល្អណាស់លោកចាំលេចបានថាខ្ញុំជាណាហើយហ៎ខ្ញុំគួរតែចង់ចាំបានទេប្រុសក្បត់ចិត្តនៅជប់មួយកាលពី8ឆ្នាំមុនលោកភ្លេចហើយហ៎8ឆ្នាំមុនណានាងមិនអីទេខ្ញុំមិនអីទេណែលោកកំដៅខ្ញុំផឹកស្រាផឹកទៅអេ
ផ្ទះនៅនេះណាចាំខ្ញុំជូននៅនេះទៅផ្ទះ ផ្ទះខ្ញុំនៅលើមេឃខ្ញុំចិត្តតែអសននៅលើមេឃខ្ញុំតាំងសិលហត់ពេកដូច្នេះតើខ្ញុំចង់មកឋានកដាលមកផឹកស្នា នេះមកថាខ្លួនឯងមិនស្វឹងទៀតហ៎ ខ្ញុំអត់ផឹកស្វឹងណាបានលោកមិនជឿខ្ញុំទេ មកព្រះហើយ ខ្ញុំនឹងឲ្យលោកដឹងថាទេពអសររបៀបម៉េច អើយ គឺនាងទេអញ្ចឹងក្មេងម្នាក់នេះគឺជាកូនរបស់ខ្ញុំពិតមែន នឹងហើយលោកមកគេទៅពី3ថ្ងៃក៏ទៅច្បាប់ហ្នឹងតាមខ្ញុំយល់យកគេទៅឋានលើវិញល្អជាងមកឆាប់ទៅអត់ទេខ្ញុំចង់នៅជាមួយលោកប៉ា ចាប់សិនដោយសារតែក្មេងនេះជាកូនខ្ញុំពិតមែនអញ្ចឹងដើម្បីឲ្យគេមានគ្រួសារពេញលេញមួយដូច្នេះពួកយើងគួរតែណាអូយ មនុស្សដូចជាលោកកុំសម័យអីខ្ញុំជានារីទេពឋានលើ នារីទេពឋានលើស្អីទៅខ្ញុំនឹងថានេះកំពុងតែនិយាយស្អីទេតែបើតែខ្ញុំដឹងទេថាពេលនេះខ្ញុំគ្មានលុយស្អីទេប៉ុន្តែខ្ញុំប្រកាសជាខំប្រឹងនឹងធ្វើឲ្យនាងហើយនឹងកូនរស់នៅយ៉ាងស្រួល ល្អអញ្ចឹងបើក្នុងពេល3ថ្ងៃលោកអាចរកលុយបាន100លានខ្ញុំនឹងនៅជាមួយលោក 100លានណា លោកប៉ាឆាប់ចូលព្រមនឹងម៉ាក់ទៅម៉ាក់ផ្ដល់ឱកាសឲ្យប៉ាហើយ បានខ្ញុំយកព្រម បាន3ថ្ងៃក្រោយខ្ញុំច្បាស់ជាមកយកលទ្ធផល 3ថ្ងៃក្រោយខ្ញុំច្បាស់ជាយកអ្នកធ្វើជាប្រពន្ធខ្ញុំប៉ុន្តែខ្ញុំមានពេលតែ3ថ្ងៃតែប៉ុណ្ណោះទេតើខ្ញុំមានពេលណាទៅរកលុយបាន100លានទេ ប៉ាភ្លេចហើយមិញក្នុងពិធីដេញថ្លៃទឹកនំក៏មកទេខ្ញុំពួកគេលក់បានលុយច្រើនណាស់ខ្ញុំដាក់ QR កូដរបស់ប៉ាឆាប់ទៅបើកមើលទៅទទួលបានប្រាក់ប្រមាណឆាប់ណាស់ ពិតមែនណាអាយ៉ាកូនឆ្លាតប៉ាពិតជាស្រឡាញ់ខ្លាំងណាស់មិនក៏ចឹងហើយក៏មានទឹកប្រាក់តែប៉ុណ្ណឹងនេះកាលពួកខ្ញុំរកគ្រប់កន្លែងនៅក្រុងជាងឆឹងហើយតែរកមិនឃើញពេទ្យទេហើយនៅឪពុករបស់គេដែលនិយាយនោះទេ រកបន្តទៀតពួកគេជួយដោះស្រាយវិបត្តិគ្រួសារលោកធំម្លឹងខ្ញុំត្រូវតែអរគុណពួកគេចំពោះមុខ បាទ ត្រូវហើយក្រែងខ្ញុំផ្ទេរថ្លៃព្យាបាល100លានឲ្យគេនោះអីអាចឆែកដឹងតាមកាត់ធនាគារ ឆៃរួចហើយប៉ុន្តែគណៈនេះបានជាប់ឈ្មោះមនុស្សម្នាក់ឈ្មោះថា Fang Siu ហ្វាំងសៀអើយ និយាយទៅពួកឯងអស់លុយច្រើនណាស់តើពួកឯងបានធ្វើស្អីខ្លះទៅតែរកឥឡូវនេះភ្លាមរកពេទ្យផ្នែកបរិបកាយជាងគេនៅលើលោកភ្លាមមកបើជំងឺយើងព្យាបាលមិនជាទេគ្រួសារយើងច្បាស់ជាដៃពួយហើយហេ ទឹកប្រាក់100លានចូលអានលីភេអ្នកប្រុសចៅទឹកប្រាក់ចូលគណៈនៃខ្ញុំ100លានគឺប្រុសចង្រៃលៀនធាននោះលើកមុនជាប់កាត់ធនាគារខ្ញុំលុយដែលផ្ទេរឲ្យគេពេលនេះបានមកលើខ្ញុំហើយ អាលិតលីនធាននោះក្បត់ខ្លួនឯងហើយបែរជារាប់លុយឲ្យពួកយើង មែនហើយពេលនេះលុយ100លានពួកយើងខ្លាចជាអ្នកមានហើយ ត្រឹមតែលុយ100លានតែទឹកចិត្តនាងបានទេ មានន័យថាម៉េច គិតមើលច្បាស់ទៅកូនប្រុសម្នាក់នោះរបស់លីនធានគេគ្រាន់តែជុះនោមរកលុយបានច្រើនដល់ម្លឹងទៅហើយបើពួកយើងចាប់គេយកមកបាននោះឲ្យគេបន្តរកលុយឲ្យពួកយើងអញ្ចឹងពួកយើងមិនគ្រប់ទឹកទៅហើយទេគិតមើលទៅណាយ៉ាងម៉េចដែរ អ្នកប្រុសចៅគិតបានល្អិតល្អន់មែន វ៉ៃចុះពួកឯងធ្វើឲ្យក្រុងជាងឆឹងទាំងមូលកលាប់ចាក់ក៏ដោយត្រូវតែរកឪពុកហើយនឹងកូននឹងឲ្យឃើញឲ្យយើងភ្លាមទៅបាទលុយ100លានដល់ឥឡូវគឺមិនទាន់បាញ់មកទេហើយឬមួយពិធីព្យាបាលរបស់អឡិតឯងនៅក្នុងពិធីដេញថ្លៃលេខក៏ល្បិចស្អីទេដឹងត្រូវគេមើលដឹងដូច្នេះហើយបានជាពួកគេមិនបាញ់លុយឲ្យយើងបែបនេះ មិនមែនទេទឹកនំក៏មកទេខ្ញុំប្រកាសជាថ្នាំព្យាបាលជំងឺពិតមែនណា ហើយព្យាបាលជំងឺមែនទេណាចុះរឿងដល់ពេលនេះគ្មានពិធីផ្សេងទេ3ថ្ងៃត្រូវតែរកលុយឲ្យបាន100លានខ្ញុំត្រូវតែចាក់ឆ្នោតវិញទៅបាន នៅសល់2ថ្ងៃទៀតម៉ាក់មកពីនេះទទួលហើយមិនបានទេខ្ញុំត្រូវជួយប៉ារកលុយឲ្យបាន100លានឲ្យប៉ានិងម៉ាក់នៅជាមួយគ្នាជាថ្មីនឹកឃើញហើយនៅក្នុងទន្លេនេះពិតជាមានអ្នកមានធំមកក្បាលមែនចាំមើលខ្ញុំស្ទូចបានវិញខ្ញុំឲ្យប៉ាយកទៅលក់ឲ្យរកលុយបាន100លាន ក្លិននេះជាចំហាយស័ក្តិសិទ្ធិដែលមកពីមជ្ឈដ្ឋាននៅឋានលើបើយើងភ្លក់តែមួយម៉ាត់នឹងខ្លាចទៅជាទេវតាហើយអើយឆាប់មើលគេស្ទូចបាត់អីជួយគេគ្នាតើយ៉ាងម៉េចនឹងយើងជាបូននេះមិនក៏ខ្លាចទៅជាត្រីមកក្បាលអញ្ចឹង ចាញ់កលហើយមែនទេអ្នកល្ងើយកទៅសិលឯងខ្ញុំបិទហើយឆាប់តែរកប៉ាខ្ញុំយកអ្នកមាននេះទៅលក់សិន យ៉ាចាក់ខុសទៀតហើយ លោកប៉ាមើលអ្នកខ្ញុំស្ទូចបានអី ត្រីធំខ្លាំងម្ល៉េះចាំពេលឃ្លានល្មម
ចេះចុះចាំប៉ានាំឯងទៅអាហារដ្ឋានដើម្បីយកត្រីមកក្បាលនេះទៅចំអិនម្ដងមិនចំអិនយើងអីនិយាយថាខ្លាចជាទេវតាមិនក៏ខ្លាចជាត្រីខទៅហើយអេប៉ាអ្នកមាននេះចំអិនមិនបានទេណាអាឡូបងស្រីមិនក៏មិនទាន់មកទៀតអេបងស្រីខាងនេះបងស្រីសំទោការងារក្រុមហ៊ុនរវល់ពេកទៅមកយឺតមិនអីទេខ្ញុំយល់តែហើយម្នាក់នេះជាសិស្សប្អូនខ្ញុំឈ្មោះឈិញលន់សួស្ដីបងស្រីបងចុងខែហើយលុយចាយរបស់ខ្ញុំអស់5លានគ្រាន់ឬអត់គ្រាន់ហើយមានតែបងស្រីទៅល្អចំពោះខ្ញុំឯណាអ្នកផ្ទះរបស់ឯងឲ្យធូសានហាត់ក្បាច់គុណឯងល្អណាស់បន្ទុចុងពោចហើយមួយថ្ងៃដឹងតែទានលុយចាយបងជាបងបង្កើតខ្ញុំមិនគិតថាឲ្យខ្ញុំអញ្ចឹងតែឲ្យបងមកបងពោពេញទៅដោយក្តីបារម្ភមានកង្វល់ក្នុងចិត្តមែនទេអ៊ីឈិញបងត្រូវការឯងជួយរកមនុស្សឲ្យ2នាក់ណាអ្នកណាជាអ្នកមានគុណជួយគ្រួសារលោកយើងពួកគេមិនត្រឹមតែជួយព្យាបាលលោកយាយជាតិទេជួយដោះស្រាយបញ្ហាវិបត្តិក្រុមហ៊ុនទៀតផងដូច្នេះបងត្រូវរកពួកគេឲ្យឃើញបាក់ធូសានពួកឯងមានខ្សែរយៈច្រើនពួកឯងរកមនុស្សយ៉ាងងាយស្រួលបំផុតអត់បញ្ហាចាំខ្ញុំជួយរកបងនេះជារូបថតពួកគេបងមានការនៅក្រុមហ៊ុនទៀតអញ្ចឹងបងលាតែមុនហើយណាចាក់បងស្រីតាមស្រួលបាយអេសាច់ច្បងលោកក្រែងគាត់ឲ្យបងជួយរកមនុស្សមិនចឹងហីបងមិនមើលរូបថតគេមានមុខមាត់យ៉ាងម៉េចទេហ៎ឥឡូវបងរកពេលខ្វះតែខ្លួនឯងមិនបានផងមានពេលណាទំនេរទៅរកម្នាក់នោះតម្លៃស្មានថាចុះពីភ្នំដើម្បីរកសัตว์ឲ្យជូនលោកគ្រូតែថ្ងៃស្អែកចម្រើនឲ្យជូនលោកគ្រូហើយដល់ស្នាមសัตว์ទៀតតែក៏គ្មានធ្វើយ៉ាងម៉េចសាច់ច្បងខ្ញុំយល់ថារាជសីអគីនិងប៉ាក់សៀនយានសុទ្ធតែល្អគ្រាន់បើនិយាយស្រួលសัตว์តែលំដាប់ល្អអញ្ចឹងក្បាច់គុណរាយរងដូចជាពួកយើងអាចបង្ក្រាបបានទេព្រះជាម្ចាស់អើយមើលចុះប្រទានសัตว์ឲ្យខ្ញុំមកក្បាលមកសัตว์ទេបើមិនបានឲ្យល្អឲ្យមកជុំក៏បានដែរសំវចុះសំវណាតាកែរវល់ទេជួយចំអិនត្រីខ្ញុំផងនេះជាខ្លឹមសត្វទេពលំដាប់ខ្ពស់តាសត្វទេពមកហើយត្រីលីពណ៌មាសដល់រស់រវើកមកហើយតាពលកោមកពីណាហ្នឹងហ៊ានសម្លុកចូលមកដល់ភូមិឋានអ៊ីនទីងយើងចង់ងាប់ហើយមែនទេណាគេសម្លុកចូលខ្ញុំដើរមកដល់ត្រឹមត្រូវតាមាត់ទ្វារមានគេយាមណាមនុស្សធម្មតាគ្មានយុទ្ធសាស្ត្រដូចជាឯងនេះចូលមករបៀបមិនទៅលោកគ្រូម្នាក់នេះច្បាស់ជាលួចចូលមកមិនខានទេចាំខ្ញុំហៅគេមកឲ្យដេញវាត្រឡប់ទៅវិញអេកុំអីគឺខ្ញុំជាអ្នកឲ្យពួកគេយកអំណោយមកមែនណាចាប់សិនហាអាណាថ្លៃដឹកជូន50យន់នោះ50យន់ណាលោកគ្រូធំហ៎លួយឈិញឯងឈួតឡប់ស្អីហ្នឹងបែរជាហាប្រោះចាំសិនថាជាលោកគ្រូធំមែនទេបងទៅឈួតលោកគ្រូធំម្នាក់នេះប្រកែកខ្លាំងណាស់លោកគ្រូនេះគឺសត្វទេពលំដាប់ខ្ពស់លោកអីឈិញសត្វទេពលំដាប់ខ្ពស់ដែលឯងថានោះជាត្រីមួយក្បាលនឹងមែនទេនឹងហើយឬមួយគ្រប់គ្នាគ្មានអារម្មណ៍ដឹងពីដង្ហើមខ្លាំងៗរបស់សត្វទេពនេះទេមែនទេមែនទេលោកគ្រូប្រារម្ភជ្រួលជ្រាបមកផ្លែតទៅលោកអីឈិញឯងអុកលោកឆ្អាតហើយឬនៅឆាប់យកត្រីស្មួយឯងនេះចេញពីបាក់ធូសានយើងភ្លាមទៅពលករហើយនឹងកូនរបស់គេឆាប់ដេញចេញអស់ទៅចាប់សិនពលលោកគ្មានច្បាប់ទេនេះមិនមែនត្រីស្មួយទេគឺជានាគមាសមិនដឹងអីមកពីណាទៅហ៊ាននិយាយផ្ដេសផ្ដាស់ផងហីជានាគមាសហីឯស្មានតែសិស្សបាក់ធូសាទាំងមូលក៏សត្វតែខ្វាក់ភ្នែកមែនទេលោកជាអ្នកនិយាយទេខ្ញុំអត់បាននិយាយទេឯងឆាប់ដេញពួកគេចេញភ្លាមកុំចូលមកអូយយ៉ាមិនក៏អញ្ចឹងក្រៅជាមនុស្សធម្មតាគ្មានយុទ្ធសាស្ត្រទេអមិនក៏ខ្លាំងពូកែខ្លាំងម្ល៉េះលោកគ្រូធំពិតជាខ្លាំងមែនពួកឯងកុំចោទធ្វើពុតអសោះខ្ញុំបានប៉ះពាល់ពួកគេទេខ្ញុំប្រាប់គ្រប់គ្នាឲ្យថាលោកគ្រូធំម្នាក់នេះតាមធម្មតារៀនស្ងប់ស្ងាត់អាចអាចារ្យមិនដូចគ្រប់គ្នាអញ្ចឹងមិនមែនជាគ្រូគូប្រយុទ្ធស្អីទេមែនទេអញ្ចឹងយើងចង់ដឹងណាលោកគ្រូធំដែលឯងថានេះតើគេខ្លាំងប៉ុណ្ណាទៅបើលោកវាយមិនឈ្នះលោកប៉ាខ្ញុំកុំយំឲ្យសោះណាពិតជាប្រហើនមែនកុំចូលមកយ៉ាអសាច់ច្បាប់ធម្មតាទេគេដៃទៅអាចបង្ក្រាបក្បាច់គូសាច់ច្បាប់ធំបានពលករម្នាក់នេះមិនក៏មានសមត្ថភាពខ្លាំងម្ល៉េះពេលនេះជាថាលោកប៉ាខ្ញុំខ្លាំងអាចបង្ក្រាបនាគមាសបានហើយមែនទេហ៎ឬមួយត្រីនេះពិតជានាគមាសពិតមែនហ្នឹងហើយគឺនាគមាស1000ឆ្នាំ100លានខ្ញុំនឹងលក់100លានទិញមិនបានខាត់បងតំណែងមិនចាញ់បោកទេចាំតែត្រីស្មអុយមកក្បាលទេតើនិយាយថាជានាគមាសស្អីទៅបើសិនជាក្រាន់បើអាចទទួលមកស្នេហ៍ទៀតទៅមិនបានទេអ្នកនៅក្នុងប៉ាក់នេះសុទ្ធតែជាអ្នកបង្កើតធ្វើពុតទាំងអស់ឆាប់ចាក់ចេញល្អជាងចាប់សិន
ខ្ញុំយកត្រីមកហើយបោះកិច្ចការអីហើយខ្ញុំទៅសិនហើយមក លោកគ្រូធំ ខ្ញុំថាហើយមនុស្សចោលមិនសិទ្ធធ្វើពុតពូកែគ្រាន់តែលឺប្រយុទ្ធជាមួយនឹងខ្ញុំភ្លាមបែរជាភ័យលេខនប់ដាក់ខោរត់បាត់ទៅហើយយើងមាននឹងត្រាចោលមិនសិទ្ធបោកដែរហើយលោកអ៊ីឈីឲ្យតែរកឲ្យជន់កុហកបោកប្រាស់នឹងមកពីណាទៅ លោកគ្រូធំមិនគួរណាអន់ចឹងនឹងទេ និយាយថាឯងល្ងងឯងនឹងមិនជឿទៀតតែពិតមែនទេមនុស្សចោលមិនសិទ្ធដូចវាអញ្ចឹងឯងហ៊ានហៅថាជាលោកគ្រូធំផងអីហើយថាសត្វទេវលំដាប់ពោះនាគមាសពាន់ឆ្នាំស្អីនេះបើតាមយើងយល់ជាដង្កូវនៅក្នុងទឹកស្អុយទេ ត្រីរបស់ខ្ញុំ អូយសត្វទេវលំដាប់ខ្ពស់សត្វទេវលំដាប់ខ្ពស់របស់យើងយ៉ាមិននឹងអាចទេអពលកម្មម្នាក់នោះមិននឹងអាចបង្ក្រាបសត្វទេវលំដាប់ខ្ពស់បាន មិនក៏ជាគេការពិតលោកគ្រូធំជាមនុស្សដែលបងស្រីខ្ញុំតាមរកសោះណាអាឡូបងស្រីអ្នកដែលបងចង់រកខ្ញុំរកឃើញហើយ អាយ៉ាហើយគ្រោះថ្នាក់ណាស់វាត្រូវពួកគេធ្វើស៊ីបានទៅហើយ ពេលបាក់ណាស់ទៅចាប់បាននាគមាសឥឡូវដូចឲ្យពួកគេទៅទេអញ្ចឹងមើលទៅមានតែរកវិធីផ្សេងជួយរកលុយឲ្យលោកប៉ាហើយលោកប៉ាខ្ញុំនាំលោកប៉ាទៅរកលុយខាងក្រៅផ្ទះគ្រួសារនេះមានចំហាយទៅរកហោះហើរច្រើនណាស់មិនក៏គ្មានផ្ទៃពោះអញ្ចឹងពួកអញដល់មកផ្ទះទៅហើយហេតុអីក៏មិនចូលទៅចាប់ជាតិទៅហ៎អូយខាងក្នុងមានរបស់គួរឲ្យខ្លាចពួកខ្ញុំមិនហ៊ានចូលទៅទេតែអញអាចជួយពួកខ្ញុំកំចាត់របស់គួរឲ្យខ្លាចនេះបានទេឲ្យពួកខ្ញុំចាប់បានចូលក្នុងពោះម៉ាក់ខ្ញុំអញ្ចឹងខ្ញុំចូលទៅមើលឲ្យពួកឯងចាស់ ឯងនិយាយជាមួយនរណា ទីរក់ អេមកអង្គុយសិនមកកុំអារម្មណ៍អីអ្វីក៏ដោយសិតតែមានពេលរបស់វា លោកស្រីពិសាថ្នាំកូនស្រីណែផឹកថ្នាំទៅថ្នាំជួយមានផ្ទៃពោះខ្ញុំផឹកអស់5ឆ្នាំហើយមិនក៏គ្មានសកម្មភាពអីសោះអញ្ចឹងកូនស្រីកុំបខំអីចាំមើលទៀតទៅគង់តែមានផ្ទៃពោះទេមកកុំមានះអីចាំត្រូវចាំដងកាលហេតុអីគេគ្រប់គ្នាអាចមានកូនខ្ញុំវិញមិនអត់អាចមានកូនល្ងើមកបានប្រកាសលិខិតផ្ដល់រង្វាន់ហើយច្បាស់ជាអាចរកពេទ្យទេធ្វើឯងមានផ្ទៃពោះបាន លោកស្រីធំខាងក្រៅមានពលកម្មម្នាក់នាំក្មេងម្នាក់មកថាខ្លួនជាពេទ្យទេអាចជាបាជាមួយលោកស្រីបាន ឆាប់ឲ្យគេចូលមក តែពីរអញ្ជើញចូល លោកថាលោកអាចធ្វើកូនស្រីខ្ញុំមានផ្ទៃពោះមែនទេហ៎មិនខុសទេ ណែណាយើងមិនចេះស្អីទេ លោកប៉ាកំព្រួយអីខ្ញុំចេះឯងចេះហ៎អស់សំណើចមែនណពលករម្នាក់នឹងក្មេងប្រុសម្នាក់មិនទាន់ដោះរុំពេញផងបែរជាហ៊ានថាព្យាបាលជាជំងឺដែលគ្រូពេទ្យល្បីនៅលើលោកព្យាបាលមិនជាពួកឯងឲ្យលុយពួកគេតែងទួចហើយនាំគេចេញទៅលោកយាយឲ្យខ្ញុំសាក់មើលទៅបើព្យាបាលមិនជាខ្ញុំនិងប៉ាខ្ញុំនឹងធ្វើជាអ្នកបំរើ អេឯង ម៉ាក់មិនចឹងឲ្យពួកគេសាក់មើលទៅអញ្ចឹងក៏គ្មានវិធីផ្សេងដែរបានផ្ដល់ឱកាសពួកឯងម្ដងបើព្យាបាលជាកុំថាឡើយ100លានទោះទ្រព្យសម្បត្តិក្រុមគ្រួសារពួកយើងជូនឲ្យពួកឯងក៏មិនស្ដាយដែរតែបើព្យាបាលមិនជាទទួលលទ្ធផលខ្លួនឯងទៅត្រូវហ៊ានទទួលខុសត្រូវអ្នកមីងខ្ញុំចាប់ជាតិចោលឲ្យអ្នកមីងចម្លែកមែនមីងម្នាក់នេះសុខភាពល្អច្បាស់ណាស់វាស្នាមានកូន6នាក់ទៀតផងមិនក៏គ្មានផ្ទៃពោះអញ្ចឹងឬមួយបញ្ហាមកពីក្នុងផ្ទះនេះមានចំហាយមេឃដីសូមជួយដល់ខ្ញុំផងចាំពិតជាទង្វើអញសោះណាខ្ញុំរកឃើញមេខ្លោងដែលធ្វើឲ្យអ្នកមីងគ្មានផ្ទៃពោះហើយឯងរកឃើញហើយហ៎ជាអ្វីទៅគឺគំនូរមកផ្ទាំងនេះអាល្អិតឯងនិយាយផ្ដេសផ្ដាស់ស្អីគំនូរនេះគឺគុណអ៊ីមប្រទានកូនដែលកូនប្រសាយើងដេញថ្លៃមកបានក្នុងតម្លៃខ្ពស់គឺដើម្បីធ្វើឲ្យកូនស្រីយើងមានផ្ទៃពោះដោយរលូនគេមិនអាចធ្វើអញ្ចឹងទៅខ្ញុំអត់និយាយផ្ដាស់ទេគំនូរនេះមិនមែនប្រទានកូនទេវាបំភ័យទេរក់ដែលមកចាប់ជាតិរត់អស់ហើយដូច្នេះតែអ្នកមីងអត់មានផ្ទៃពោះដល់សប្តាហ៍ថ្ងៃនេះណាបានហើយដើមឡើយយើងស្មានតែឯងមានសមត្ថភាពអាចធ្វើឲ្យយើងមានផ្ទៃពោះស្មានមកដល់ថាការពិតឯងគឺជាជនឆក់បោកពួកឯងឆាប់ដេញគេចេញទៅ អាយ៉ាអាមិនក៏ចឹងហាត់បានជាពួកខ្ញុំកម្រើកមិនបានចឹង ជួបខ្មោចហើយមនុស្សលោកក៏អាណិតតែចំហាយទៅចរិតបាំងភ្នែកមើលឲ្យច្បាស់ទៅតែនេះជាគំនូអី
កុំអីនេះជាគំនូររបស់ខ្ញុំម៉ាក់មិនគំនូរនេះប្រែទៅជាអញ្ចឹងឯងឆាប់ទូរស័ព្ទសួរតាគួយទៅឯងឆាប់ទូរស័ព្ទទៅសួរលីតាគួយទៅម៉ាក់អូសម្លាញ់មានរឿងអីពីនេះឯងមកធ្វើស្អីលីតាគួយយើងសួរឯងក្រែងឯងថានេះជាគំនូរប្រទានកូនដែលចំណាយលុយ5លានទិញឲ្យសាំងហុងមែនទេឯងមើលទៅឥឡូវនេះគំនូរនេះទៅវាយ៉ាងម៉េចទៅវិញទៅហ៎អាយ៉ាម៉ាក់ខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចទេណាអូនសម្លាញ់ជឿបងទៅបងមិនដឹងថានៅក្រោមគំនូរនេះគឺពិតជាអញ្ចឹងនោះទេបងដឹងទេច្រើនឆ្នាំមកនេះខ្ញុំគ្មានផ្ទៃពោះសឹកតែមកពីគំនូរនេះលីតាគួយឯងមានចិត្តធ្វើបាបសាំងហុងមែនទេតើឯងមានគោលបំណងស្អីអាម៉ាច្បាស់ជាអ្នកផ្សេងចង់ធ្វើបាបពួកយើងហើយសាំងហុងជាប្រពន្ធខ្ញុំបើគេមានផ្ទៃពោះជាកូនខ្ញុំគ្មានមូលហេតុធ្វើបាបគេទេត្រូវទេត្រូវហើយលោកស្រីត្រូវតែជឿលើលោកប្រុសគំនូរនេះច្បាស់ជាពីរអ្នកនេះគេគឺជាអ្នកប្រើល្បិចទេអូយើងដឹងហើយច្បាស់ជាពួកឯងពីរអ្នកនឹងចង់បំបែកបំបាក់ប្តីប្រពន្ធយើងហើយឯងប្រាប់មកតើឯងបានធ្វើស្អីហានធ្វើបាបប៉ាខ្ញុំពូម្នាក់នេះធ្លាប់ស្ទាបគូតមីងម្នាក់នេះបានហើយអាយនិយាយព្រាបដាក់ស្អីនឹងអាក្មេងល្អិតត្រូវហើយលោកស្រីដែលខាត់កំជឿពួកគេអីខ្ញុំក៏មិនបរិសុទ្ធអត់ទាន់មានសង្សារអីទេឯងចង់ថាប្តីរបស់យើងលួចលាក់ជាមួយម៉ែដោះម្នាក់នេះហ៎ឯងមានផតាំងទេឯងយកចាច់មកមែនហើយបើពួកឯងគ្មានផតាំងទេខ្ញុំនឹងប្តឹងប៉ូលីសថាពួកឯងបង្ខូចកេរ្តិ៍ឈ្មោះខ្ញុំយើងថាហើយពលករនិងកូនប្រុសគេនេះគឺកុហកបោកប្រាស់យកលុយនាំគេទៅប៉ុស្តិ៍ប៉ូលីសទៅយកនិយាយពាក្យពិតលោកប្តីសំទោបេះនឹងត្រូវពួកគេបោកបានមិនអីទេបញ្ជាក់រឿងនេះឲ្យច្បាស់គឺល្អហើយល្ងងមែនយើងគ្រាន់តែសម្ដែងអ្នកខោននាងក៏ជឿដែរចាំមើលយើងបោកប្រាស់នាងនឹងម្ដាយចង្រៃរបស់នាងយ៉ាងម៉េចខ្លះយ៉ាងម៉េចហ្នឹងខ្ញុំមិនបាននិយាយស្អីទេលីតាគួយតើឯងមានរឿងច្រើនបណ្ដាលលាក់បានខ្ញុំណែអូនសម្លាញ់គិតឲ្យច្បាស់ទៅចាត់ឆ្នាំមកនេះពួកយើងស្មោះត្រង់ជាមួយគ្នាបងមិញអាចមានរឿងលាក់បាននឹងអូនទៅយើងពិតជាមិនអោយនាងដឹងថាយើងនឹងម៉ែដោះលួចលាក់ជាមួយគ្នា2ឆ្នាំមកហើយទេអូមួយនេះជាពាក្យនៅក្នុងចិត្តរបស់ឯងហើយណែអូនសម្លាញ់មិនមែនបងនិយាយទេក៏ប៉ាខ្ញុំវៃឡានយើងសួរឯងគេនិយាយថាជាការពិតរឿងអត់ហ្នឹងណាលោកស្រីជឿខ្ញុំទៅខ្ញុំនឹងលោកប្រុសគ្មានតំណែងតំណងអីផ្សេងទេប្រកាសជាក្មេងម្នាក់នេះប្រើល្បិចហើយមិនអាចឲ្យស្រីបិសាច់នេះដឹងរឿងខ្ញុំនឹងតាគួយដាច់ខាត់មិនអញ្ចឹងគម្រោងខ្ញុំធ្វើលោកស្រីតូចគឺចប់ហើយអូនាងពិតជាមនុស្សស្រីរបស់គេមែនអស្ចារ្យមែនលោកស្រីជឿខ្ញុំទៅពួកខ្ញុំពិតជាគ្មានតំណែងតំណងអីទេអើយស្រីថោកទៀតយើងល្អចំពោះអញណាអញបែរជាធ្វើរឿងមិនចេះខ្មៅអៀនបែបនេះអូនសម្លាញ់អូនស្ដាប់បងសិនលីតាគួយកាលនោះឯងត្រឹមតែជាក្មេងសម្រែក្ររហាមគ្រួសារចៅយើងមិនស្អប់ខ្ពើមឯងឲ្យឯងចូលមកសមាជិកគ្រួសារយើងពេលនេះឯងក្បត់នឹងកូនស្រីយើងលួចលាក់ជាមួយនឹងម៉ែដោះម្នាក់នេះយើងសួរឯងគំនូមកផ្ទះនេះធ្វើឲ្យកូនស្រីយើង5ឆ្នាំគ្មានផ្ទៃពោះចិត្តទៅធ្វើឯងមែនទេនិយាយទៅម៉ាក់មិនមែនជាធ្វើខ្ញុំទេមិនមែនទេមិនមែនធ្វើខ្ញុំទេយ៉ាក្រន់បើមែនខ្ញុំដឹងហើយប្រកាសជាគេមានគំនិតលើខ្ញុំយូរណាស់មកហើយចង់តាក់ទងខ្ញុំតែខ្ញុំមិនព្រមទេទើបគេធ្វើអញ្ចឹងនោះទោះខ្ញុំជាអ្នកធ្វើតាមយ៉ាងម៉េចទៅអាឡានមានផ្ទៃពោះ3ខែទៅហើយចំណែកនាងបើនាងគ្មានកូនទេថ្ងៃក្រោយទ្រព្យសម្បត្តិគ្រួសារជើគេសុទ្ធតែជារបស់ខ្ញុំហើយអាយ៉ាលីតាគួយការពិតឯងធ្វើរឿងច្រើនម្លឹងសុទ្ធតែដើម្បីទ្រព្យសម្បត្តិគ្រួសារជើឆាប់នាំស្រីថោកទៀតឯងចេញពីគ្រួសារជើរបស់យើងទៅដេញយើងនាងមានសិទ្ធិអីដេញយើងយើងប្រាប់នាងគ្រួសារជើពេលនេះក៏សុទ្ធតែដាច់ឈ្មោះយើងអស់ហើយលែងលះជាមួយយើងមកកាត់ក៏នាងបានដែរលីតាគួយឯងគ្មានមនសិការទេងាប់ទៅម៉ាក់អូយយើងប្រាប់ពួកនាងទៅចុះ3ថ្ងៃទៀតគឺដល់ថ្ងៃចម្រាស់បញ្ជីទ្រព្យប្រចាំឆ្នាំហើយលុះត្រាតែ3ថ្ងៃហ្នឹងនាងអាចកើតកូនចេញមកបើមិនចឹងទេធ្វើតាមកុងត្រាគ្រួសារជើទាំងមូលជារបស់យើងទាំងអស់ហើយបងសម្លាញ់បងប្រកែលេងសាច់មែនចង់ឲ្យមេមន់គ្មានពងនេះក្នុងពេល3ថ្ងៃកើតពងចេញមកមិនអាចទៅរួចពួកឯងធ្វើបាបហ្នឹងគ្មានមនសិការពេកហើយទេដឹងនេះជារឿងគ្រួសារពួកយើងមិនតដល់មានពលករលើកអត់ដូចឯងមកឆ្កាដៃឆ្កាជើងនៅទីនេះទេពួកនេះស្ដាប់ច្បាស់ទៅឥឡូវផ្ទះនេះគឺជារបស់យើងហើយពួកនេះចេញភ្លាមទៅឆាប់ចេញទៅណាចេញទៅចេញទៅអ្នកមីងមិនបាច់ទៅទេខ្ញុំមានវិធីធ្វើឲ្យមីងកាត់កូនបានហើយយកទ្រព្យសម្បត្តិទាំងអស់មកវិញចាំមើលល្អិតឯងដឹងស្អីទៅកាត់កូនយ៉ាងម៉េចយ៉ាងហោចណាស់ក៏ពោះ8ខែ3ថ្ងៃឯងឲ្យគេកាត់កូនយ៉ាងម៉េចបានលេងសើចស្អីគ្រាន់តែកាត់កូនតាមមិនបាច់3ថ្ងៃទេ3វិនាទីគឺកាត់បានហើយឧស្សាហ៍មិនឈប់ឈរជំងឺទាំងអស់ខ្លាយជាធូលីភ្លាម
គ្មានលក្ខណៈកាត់ចេញពីថ្មមែនទេគ្មានអ្នកអប់រំទេ3នាទីបង្កើតបានកូនស្អីទៅសម្ដេចឆ្លោះនិយាយផ្ដេសផ្ដាស់ពិតមែនគ្មានចំណេះដឹងទូទៅតោះបងសម្លាញ់បងនិយាយអត់ប្រយោជន៍ជាមួយគេធ្វើអីឆាប់ដេញពួកគេចេញទៅរបស់គួរឲ្យខ្លាចទីបំផុតសាបសូន្យហើយពួកយើងអាចចាប់ជាតិបានហើយអ្នកម៉ាក់ខ្ញុំមកហើយកូនទី1កូនទី2កូនទី3កូនទី4នេះមិនអាចទៅរួចទៅមិនអាចទី5ទី6បានហើយទៅរកផ្សេងទៀតទៅរកម្ដាយផ្សេងទៅចាប់ជាតិទៅអូយម៉ាក់ខ្ញុំជិះកាត់កូនហើយម៉ាក់កូនស្រីកាត់បានកូនភ្លុក6នាក់ណាកូន6នាក់មើលចោះកូន6កូនម្ដាយអូយកូនស្រីឯងកើតបានកូនភ្លោះ6នាក់ហើយថាម៉េចអើយ6នាក់អើយពេលនេះខ្ញុំមានកូនជារបស់ខ្លួនឯងហើយពួកគេទៅជាអ្នកស្នងក្រុមហ៊ុនត្រកូលចៅពួកឯងអស់ឆ្កែពីក្បាលនេះចេញពីផ្ទះខ្ញុំទៅឲ្យឆាប់ឡើងតែកុំអីអូនសម្លាញ់បខយកាប់ពិតបស្លាញ់អូនមករហូតបងជាប៉ាកូនអូនមិនចោលកូនយើងកើតមកគ្មានប៉ាទេមែនទេប៉ារបស់កូននេះឯងសំទេបោះគេចេញទៅអូនសម្លាញ់អូនសម្លាញ់ពេទ្យទេពតូចអរគុណឯងខ្លាំងណាស់មិនត្រឹមតែព្យាបាលកូនស្រីខ្ញុំជាទេធ្វើឲ្យខ្ញុំមកផ្លែតបានចៅដល់6នាក់ទៀតផងមិនអីទេថ្លៃព្យាបាលឆាប់ឡើងចាបានពួកឯងដាក់លុយ100លានចូលក្នុងកាតទេពតូចនេះភ្លាមទៅអស់100លានពិតមែនណាអូខ្ញុំប្រកាសជាកំពុងតែយល់សពហើយនេះគឺ100លានមែនតើមួយជីវិតខ្ញុំមិនដែលឃើញលុយច្រើនដល់ម្លឹងនោះទេលោកប៉ាពេលនេះលោកប៉ាមានលុយ100លានហើយប៉ាអាចទៅនៅជាមួយម៉ាក់សាជាថ្មីហើយអើយឯងនេះពិតជាកូនល្អរបស់ប៉ាពិតមែនពួកឯងจะធ្វើអីលេខធានឯងនឹងកូនចង្រៃនេះធ្វើឲ្យយើងពិបាករកខ្លាំងណាស់ឆាប់នាំគេទៅភ្លាមណាវីវ៉ូហើយមិននេះប្រាយុទ្ធសាស្ត្រច្រើនពេកអស់ចិត្តសិលហើយលេខខ្ញុំកូនប្រុសកុំចាប់កូនប្រុសខ្ញុំលេខខ្ញុំទៅលេខខ្ញុំលេងទៅលេងវីវ៉ូហើយបងស្រីគ្រូពេទ្យធំតែគេចាប់យកទៅហើយអាឡូដឹងហើយចាំមិនបងស្រីគ្នាបងសឹបដឹងហើយពួកចៅជីងនាំលោកលៀននិងកូនគេទៅពីភូមិឋានអ៊ីនទិញហើយភូមិឋានអ៊ីនទិញគឺជាកន្លែងបាក់ទូសានពួកខ្ញុំតាពួកគេទាំងនោះទៅទីនោះធ្វើអីតែមើលដឹងហើយតែភូមិឋានអ៊ីនទិញតាពួកឯងចាប់ខ្ញុំមកទីនេះធ្វើស្អីទៅឆាប់ដោះលែងខ្ញុំទៅកូនប្រុសរបស់ឯងជាកុមារបិសាចច្បាស់ណាស់ថ្ងៃនេះយើងត្រូវតែសម្រាប់បិសាចនេះហូយកាចាស់ចរៃឯងនិយាយពេលដាស់ស្អីកូនរបស់ឯងទៅកុមារបិសាចកូនឯងចេះយុទ្ធសាស្ត្រធ្វើបាបគេហើយអាចបង្ក្រាបនាគមាសបានបើមិនមែនកុមារបិសាចតែជាស្អីទៅឯងនិយាយថាម៉េចលោកប៉ាខ្ញុំមិនមែនកុមារបិសាចទេមេចង្រៃបើមិនមែនកុមារបិសាចទេអញ្ចឹងជាកុមារទេមែនទេអ្នកប្រុសចៅឮថាផឹកឈាមកុមារបិសាចរួចអាចរក្សាសម្រស់គង់វង្សលឿនឡើងខ្ញុំចាំលេចបានហើយលោកមេប៉ាចាក់ការគេទៅហើយនេះយើងត្រូវសម្រាប់កុមារបិសាចនេះជំនួសសត្វលោកនៅក្រោមមេឃហើយឆាប់ភ្លាមលោកអ៊ីឈិញតានេះចាំធ្វើអីខ្ញុំមិនអត់គ្រប់គ្នាធ្វើអីលោកគ្រូធំនឹងប៉ុនប្រុសតូចនេះទេចង្រៃឆាប់ថយចេញភ្លាមបើនៅការពីពលករនិងកូនគេទៀតនោះហើយនេះច្បាស់ជាដេញនឹងអាចចេញពិបាកធូរសានហើយចាត់ក៏ចាំមើលអ្នកណាហ៊ានប៉ះពួកគេនាងលោកក្នុងរបបរកស៊ីនៅជាងឆាំងប្រហាជាម្នាក់ក៏សុទ្ធតែគ្រប់នាងហើយប៉ុន្តែទីនេះគឺជាភូមិឋានអ៊ីងទិញមិនមែនជាកន្លែងដែលនាងចេញបញ្ជាបាននោះទេអ្នកប្រុសចៅយើងនិយាយប៉ប៉ុស្អីនឹងចៅជីងឯងលោកសៀនយ៉ានលោកលីននិងកូនប្រុសគេជាអ្នកមានគុណជួយលោកយាយយើងបានអ្នកណាហ៊ានប៉ះគេគឺទៅចាត់នឹងគ្រួសារលក់នៅជាងឆឹងហើយគ្រួសារលក់តូចតាចនៅមុខបាក់ធូរសានយើងត្រឹមតែជាស្រមោចមួយវងតែប៉ុណ្ណោះទេបងស្រីអ៊ីឈីងបងមិនអីទេឡៃពួកគេទៅមានរឿងអីសម្រាប់ខ្ញុំមកយើងកំចាត់កុមារបិសាចនេះដើម្បីឲ្យមេឃដីបានសុខសាន្តកុំអីតែមានស្ថានភាពអីនេះគឺជាកូនលាន់វីវ៉ូហើយឈៀងជួបគ្រោះថ្នាក់ហើយខ្ញុំទៅមើលគេសិនតើអ្នកណាគេហ៊ានធ្វើបាបកូនប្រុសខ្ញុំហ្នឹងអ្នកឈរធ្វើអីទីលោកមេប៉ាឆាប់ចាក់ការគេភ្លាមទៅព្រះវិន័យអើយឬមួយយើងមិនត្រូវសម្រាប់កុមារបិសាចនេះទេលោកគ្រូឡើងដល់កម្រិតជីងសៀនទៅហើយអ្នកដែលលោកគ្រូសម្រាប់មិនបានគឺមានតែឡជីងសៀនទេឬមួយកាលិតនេះជាមនុស្សលំដាប់ជីងសៀនដែរមែនហើយកូនប្រុសរហាមដែលលៀនធានមកកាត់មកយ៉ាងច្រើនជាកុមារបិសាចគេមិនសមជាជីងសៀនទេហើយមើលទៅយើងគិតច្រើនពេកហើយលោកប៉ាតាមពិតខ្ញុំមិនមែនជាបិសាចទេខ្ញុំគឺជាកុមារទេពនៅឋានលើណាកុមារបិសាចថ្ងៃនេះយើងត្រូវតែសម្រាប់ឯងចាំមើលថាព្រះហ៊ានពីនេះយើងឬអត់កុំអីព្រះពិន័យមែនហើយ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 តាចាស់មិននេះខ្ញុំពមៀនលោកហើយតែប្រុសចៅឬមួយគេពិតជាកុមារទេពិតមែន
មិនអាចទេគេជាពុយថោកដែលពលករនេះបង្កើតគេមកតែប៉ុណ្ណោះទេមិនយ៉ាងអាចជាកុមារទេទៅនេះច្បាស់ជាចែកដល់ពេកហើយលោកឲ្យតែលោកពេលនេះសម្រាប់គេខ្ញុំនឹងឲ្យលុយលោក50លានភ្លាមខ្ញុំឲ្យ10លានហាមធ្វើអីកុមារទេពនេះ10លានណាច្រើនណាស់មិញម្នាក់នេះអាចធ្វើឲ្យព្រះពិន័យបានយើងត្រូវតែបាបបេះដូងរបស់គេជួយយើងឲ្យដល់កម្រិតជីងសៀនហើយលីចៅអញពិតជាឈ្គត់លីលាមែនហើយចង់ធ្វើអំពើព្រៃផ្សាយយ៉ាងនេះចំពោះក្មេងម្នាក់នេះឲ្យតែអាចជួយយើងដល់កម្រិតជីងសៀនបានសម្រាប់ក្មេងម្នាក់មានអីព្រៃផ្សាយទៅចៅមិនបានទេក្មេងនេះមិនធម្មតាឡើយព្រះបាទពេលនេះហើយបាយនេះតែចង់សម្រាប់គេនឹងមានលទ្ធផលកាន់តែធ្ងន់ធ្ងរជាងនេះមិនខ្លាំងហើយលោកគ្រូពិតជាយល់ថាក្មេងម្នាក់នេះគេជាកុមារទេពិតមែនទេមនុស្សអាក្រក់ខ្ញុំមិនត្រឹមតែជាកុមារទេទេជាកុមារនៅឋានលើទៀតផងកុមារទេឋានលើពិតជាអស់សម័យខ្លាំងណាស់ចៅកុំអីណាព្រះចិត្តពេលនេះហើយឆាប់ឈប់ភ្លាមទៅព្រះពេលនេះស្អីខ្ញុំមិនជឿទេហេលោកប៉ាហ៊ានធ្វើអីលោកប៉ាខ្ញុំផងហ៎តើនេះយ៉ាងម៉េចទៅវិញវិវរហើយកុមារបិសាចបង្ហាញខ្លួនហើយត្រូវបង្ក្រាបជាបន្តហើយគ្រប់គ្នានឹងចូលធ្វើស្អីទៀតសូត្របាលីជាមួយខ្ញុំបង្ក្រាបកុមារបិសាចទៅថ្ងៃនេះអ្នកណាកំណាយរៀបរៀងលាវចាយើងឈានដល់កម្រិតជីងសៀនបានដែរកុមារបិសាចថ្ងៃនេះគឺជាថ្ងៃអន្សាររបស់អញហើយកុំអីកុំធ្វើបាបកូនរបស់ខ្ញុំអីអ្នកណាហ៊ានធ្វើអីកូនប្រុសនារីទេពឋានលើយើងម៉ាក់ឈៀងអញមិនអីទេម៉ាក់ឆាប់ជួយលោកប៉ាផងទៅលោកចាំមិនហើយខ្ញុំអស់អីហើយលោកប៉ាខ្ញុំអត់កុហកលោកប៉ាទេមែនអត់ម៉ាក់ពិតជានារីទេពពិតមែនដូច្នេះខ្ញុំនឹងទេពអប្សរមានស្នេហាមួយរាត្រីពិតមែនណាអំបាញ់មិញគឺពួកឯងធ្វើបាបកូនប្រុសនឹងប្តីរបស់យើងមែនទេនារីទេពបង្ហាញរត់ហើយនារីទេពបង្ហាញរត់ហើយនារីទេពស្អីតាមយើងយល់ជាស្រីបិសាចច្បាស់ណាស់ចាំមើលថ្ងៃនេះយើងចាត់ការនាងឯងយ៉ាងម៉េចចាំមើលថាថ្ងៃនេះយើងចាត់ការនាងឯងយ៉ាងម៉េចមិនដឹងស្លាប់រស់នាងយ៉ាងម៉េចនឹងមិនបាច់ជាយើងនៅមុខនាងបែរជាកម្រើកមិនបានហ៊ានធ្វើបាបកូនយើងនឹងប្តីរបស់យើងអញ្ចឹងពីនៃឯងចោះឋានក្រោមធ្វើកិច្ចការធ្ងន់ធ្ងរទៅចោះនារីទេពកុំអីនារីទេពគេមិញនេះអ្នកណាធ្វើបាបពួកគេពួកឯងក៏មានចំណែកដែរមែនឬអត់នារីទេពទុកជីវិតផងទុកជីវិតខ្ញុំផងទុកជីវិតផងអាយ៉ានារីទេពទុកជីវិតផងបើខ្ញុំដឹងថាលីងធានជាប្តីនាងបើខ្ញុំស្លាប់ក៏ខ្ញុំមិនហ៊ានធ្វើដែរបងធានបងជួយអង្វរនារីទេពផងសូមជួយទុកជីវិតឲ្យខ្ញុំផងមែនហើយលីធានចូលដល់ពួកយើងធ្លាប់នៅជាមួយគ្នាលោកប្រាប់នារីទេពឲ្យទុកជីវិតខ្ញុំផងនាងថានាងធ្លាប់នៅជាមួយលីធានមែនទេទេខ្ញុំគ្មានអីចឹងទេលីធានជួយនិយាយខ្ញុំផងនាងនឹងសុកនិយាយពីរឿងនឹងធ្វើស្អីទៅបើបានជាអញ្ចឹងទៅហើយខ្ញុំជួយមិនបានទេឯងពីរនាក់ដើម្បីចំណងផ្ទាល់ខ្លួនមិនញញឹតចង់សម្រាប់ជីវិតក្មេងម្នាក់ពិតជាមិនស្មើនឹងសត្វធាតុផងបានជាអញ្ចឹងពីនៃពួកឯងចូលពិភពសត្វធាតុរៀនពីច្បាប់ទម្លាប់ជាមួយសត្វធាតុទៅតើល្អទេកុំអីខ្លាចជាសត្វមន់ហើយម៉ាក់បកែមែនម៉ាក់បកែមែនរៀបបទុសានយល់ដល់ពួកឯងភ្ញាក់ខ្លួនតាន់ពេលទុកថាពួកឯងសាងគុណលៀងទោសទៅចោះប៉ុន្តែសាបទុសានក្នុងរយៈពេល100ឆ្នាំមិនឲ្យឈានដល់កម្រិតជើងសានឡើយអរគុណនារីទេពដែលមានមេត្តាអរគុណនារីទេពដែលមានមេត្តាអរគុណនារីទេពអ្នកម៉ាក់លោកប៉ារកលុយបាន100លានហើយម៉ាក់អាចនៅជាមួយប៉ាសាថ្មីបានហើយមែនទេឈៀងពួកយើងជាមនុស្សអមតៈមិនអាចនៅជាមួយមនុស្សលោកបានទេបានហើយពួកយើងដល់ពេលទៅឋានលើវិញហើយឆាប់ទៅតោះទៅឋានលើវិញខ្ញុំមិនទៅទេខ្ញុំមិនដាច់ចិត្តទេប៉ាឯងជាកុមារទេពនៅឋានលើត្រូវស្ដាប់សម្ដីតែយើងតែចាប់សិនខ្ញុំ
ខ្ញុំដឹងថាខ្ញុំជាមនុស្សធម្មតាម្នាក់មិនសមនារីទេដូចជានាងទេតែជាងជាក់ស្ដែងជាកូនខ្ញុំឲ្យគេនៅឋានកណ្ដាលមិនបានទេ ខ្ញុំថាលោកមិនសមខ្ញុំពីកាលមិនចឹងនៅជប់មួយ10ឆ្នាំមុនខ្ញុំក៏មិនធ្វើបែបនេះជាមួយលោកដែរ ក្រែងនាងថានាងស្វឹងនោះអី ខ្ញុំជានារីទេពអប្សរមិនអាចស្វឹងកាត់ទេ បានន័យថានាងស្រឡាញ់ខ្ញុំពិតមែនទេ ខ្ញុំមិនបានថាអញ្ចឹងទេនេះជាកាពីតាំងសិលលោកយកទៅមើលទៅច្បាស់ជាអាចខ្លាចជាមនុស្សអមតៈខាងខ្ញុំនឹងឈៀងទៅឋានលើរងចាំលោកខ្លាចជាមនុស្សអមតៈទៀតលោកឆាប់រៀនទៅលោកប៉ាខ្ញុំរងចាំប៉ាតែយើងឈៀងខ្ញុំនឹងខំប្រឹង បងស្រីខ្ញុំគិតថាលបងលីនប្រហែលជាតាំងសិលបានសម្រេចខ្លាចជាមនុស្សអមតៈហើយខ្ញុំយល់ថាលបងលីនពេលនេះច្បាស់ជានៅឋានលើហើយមានក្តីសុខជាមួយអ្នកបងនិងកូនប្រុសរបស់គាត់ខ្ញុំមិនខាននោះទេមើលទៅនោះមែនទេ មើលទៅទីនេះគឺឋានលើ9ជាន់ហើយប្រហែលជាខ្ញុំខ្លាចជាមនុស្សអមតៈមែនហើយ លោកប៉ា ឈៀង ចាំលោកអស់5ឆ្នាំទីបំផុតខ្លាចជាមនុស្សអមតៈហើយ អញ្ចឹងពួកយើងថ្ងៃក្រោយទុកជាគូស្នេហ៍អមតៈទេ មកប្រភេទប្រផ្លុចណា ឈៀងបាទនឹកអញណា